បាទសូមលំអរកាយគោរពជម្រាបសួរប្រិមិត្តជាទីគោរពនិងជាទីរាប់អានស្វាគមន៍មកកាន់ឆានែលរឿងរ៉ាវតារាបាទនៅពេលនេះខ្ញុំបាទសូមលើកយកព័ត៌មានមួយមានចំណងជើងថាសិល្បៈស្ងាត់ខ្លាំងពេកអានគុនគូឡាថត Pre-wedding ត្រៀមរៀបការខណៈថ្ងៃពិសេសមិនទាន់បង្ហាញតារាចម្រៀងប្រុសអានគុនគូឡាមួយរយៈនេះហាក់ស្ងប់ស្ងាត់រសាត់ឆ្ងាយពីទីផ្សារចម្រៀងតែនៅពេលថ្មីនេះលោកបានធ្វើឲ្យមហាជនភ្ញាក់ស្រឡាំងកាំងយ៉ាងខ្លាំងក្រោយរូបភាពជាច្រើនសន្លឹកលោកបានសម្រេចចិត្តលាភាពនៅលីវដោយកាន់ដៃគូស្នេហ៍ដ៏ស្រស់ស្អាតថតរូប Pre-wedding ត្រៀមចូលរោងការក្នុងពេលឆាត់ខាប់ខាងមុខនេះហានគុនកូឡាតារាចម្រៀងល្បីល្បាញបានបង្ហោះសាររួមការចែករំលែករូបភាពដ៏ស្រស់ស្អាតជាច្រើនសន្លឹកថាអរគុណដល់ក្រុមការងារ Image Hunter Photography ដែលបានយកចិត្តទុកដាក់សម្រាប់ថ្ងៃពិសេសនេះជាពិសេសលោកថកែបានថតឲ្យផ្ទាល់ទៀតពិតជាកក់ក្ដៅណាស់សម្រាប់ខ្ញុំ Lau Image Hunter Photography អរគុណខ្លាំងណាស់ភ្លាមនោះក្រោយឃើញបែបនេះក៏មានអ្នកគាំទ្រជាច្រើននិងមិត្តមិត្តសិល្បៈបានចូលរួម Comment អបអរសាទរជាហោហែនឹងជូនពរឲ្យរូបលោកជួបតែសុភមង្គលជាពិសេសកាន់តែខ្លាំងនៅក្នុងជីវិតផងដែរបាទអស់លោកអ្នកនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលនិយាយអំពីតារាចម្រៀងហាន់គុនកូឡាបាទដែលលោកត្រៀមនឹងរៀបការនៅពេលខាងមុខផងដែរ